បងប្អូនជិះមកមើលកោះសន្តិភាពដែលបង្ហាញរូបនារីឈ្មោះក្នុងហ្នឹងឥឡូវយើងមកមើលតើមានប្រតិកម្មអីខ្លះពីបងប្អូនយើងយើងមើលត្រួសត្រាសមកពី comment ឈ្មោះអូនអូនអ្នកក្រវាយខ្នោះបាទនេះជាមតិយោបល់របស់ប្រជាពលរដ្ឋយើងបាទនេះចេញមកមួយទៀតហើយសួរវិស័យឡាចូលទ្វារមុខចេញទ្វារក្រោយគ្រីគឹមឆាយបាទនេះ comment ទៅលើគាត់មកបន្តបន្តរហូតដល់លើអ្នកចុច like ក៏ច្រើន comment ដល់66ហើយ share ក៏ច្រើនដែរ52ស្រីសាហាវបាទកន្លែងខ្លះយើងពិបាកក្នុងការអានមកជាប់នេះឲ្យមេដៃគ្រឿងសុផៃឲ្យតែដូចមាត់សូមអរគុណបាទសូមសំណូមពរឲ្យធ្វើបានដូចពលរដ្ឋទូទៅផងបាទនេះឈ្មោះប្រិយមិត្តឈ្មោះម៉ាចបុតថតមិនទេអត់ឃើញដៃជាប់ខ្នោះផងហ្នឹងទៅមើលមើលមានដៃជាប់ខ្នោះដាក់ដៃចុះក្រោមនេះចុចទៅវាអាចលោតចឹងយើងត្រឡប់មកវិញនេះឃើញអត់ដាក់ក្រោមបាទបិទទៅហ្នឹងយើងចាំមើលបន្តទៅទៀតបាទតោះបន្ត comment ទៀតថតនេះនេះថតហើយទៅផ្ទះបានហើយបាទនេះសិតតែជាមតិយោបល់6នាទីមុនមួយមួយក្រែងបានទៀតដឹងហើយហេងហុងហៃសុងហៃកាលីវឌ្ឍនៈសិរីវឌ្ឍនាបាទគ្រាន់តែចង់ដឹងថាអ្នកក្របានចូលអាបន្ទប់ម៉ាស៊ីនត្រជាក់នឹងអត់បើបានចូលទាំងអស់គ្នាសមត្ថកិច្ចត្រូវធ្វើហើយលីរ៉េដឺសូមអរគុណទៀតកៅសិតមួយដំណាក់កាល5ឆ្នាំចុះបើ5ដំណាក់កាលវឹងបាហេសីហាបាទចូលពិនិត្យវិធីអ្នកមានមិនក៏យូរម៉េះចិត្ត10ម៉ោងហើយដល់នីតិវិធីអ្នកក្រលឿនម៉េះ2ម៉ោងវាខ្នោះវាស់កម្ពស់ថតផុសបាត់ចាំនិយាយពីនីតិវិធីឈ្មោះសីហាផៃសាដឹងអីថាមកទៅនេះទៀតយើងឃើញថាអឺសវណ្ណាខួនលុយអាចប្រើខ្មោចកិនអាសៅបានមានតែធ្លាប់រងគ្រោះទេបានឈឺចាប់បាននេះជាមតិឈឺចាប់មតិចូលរួមដើម្បីស្វែងរកយុត្តិធម៌ដល់ជនរងគ្រោះដែលជាឪពុកដែលទើបតែប្រពន្ធគាត់ទេហៅឲ្យទិញទៅដល់គោបន្ថែមបាទអញ្ចឹងគ្រួសារនៃជនរងគ្រោះដល់រហូតដល់ស្លាប់ហ្នឹងគឺมันអស់ចិត្តមានតែយើងជាប្រជាពលរដ្ឋទេចូលរួមចំណែកបញ្ចេញយោបល់ដើម្បីឲ្យអាជ្ញាធរប្រឹងប្រែងរកយុត្តិធម៌ឲ្យបានជូនដល់ជនរងគ្រោះនិងគ្រួសាររបស់គាត់និងជនរងគ្រោះបានទៅដល់ស្ងប់សុខផងឥឡូវយើងអានបន្តទៀតអឺវុទ្ធាសុភាបញ្ញាដល់ឃើញអញ្ចឹងបានដឹងមុខអាក្រក់ពោះដែលតើយាននរិនមកដល់ខាងក្រោមរឿងខ្លះធ្វើប្រញាប់ពេកមិនល្អទេប៉ូលីសត្រូវដើរតាម step by step step ទី1គឺអង្គុយពិភាក្សាគ្នាសិនទៀនច័ន្ទបូធូធីគេថតហើយជិះឡានទៅដេកផ្ទះធម្មតាធម្មតាចូលបានប៉ុន្មានថ្ងៃសំណាង BMC ម៉ាច់វាសនាដែលយើងមើលតា នៅកោះសន្តិភាពនៅប៉ុស្តិ៍ផ្សេងទៀតយើងឃើញច្រើនមាន comment អឺអាងមានលុយមើលងាយជីវិតគេបើប៉ះចំគ្រួសារអ្នកវិញជឿអត់ចាំតែមើលទេមិនអីទេចាំមើលថាប៉ុន្មានដំណាក់កាលទៀតកុំភ្លេចប្រាប់ពីដំណាក់កាលចុងក្រោយផងចង់ដឹងថាដូចអ្នកក្រដែរអត់ខ្ញុំអ្នកក្រក្រក្រខ្ញុំចង់ដឹងបាទមុខនេះជាប់គុកសមណាស់1.70 ម៉ែត្រស្តង់ដា model វាត្រីឈួនបាទយកទៅដាក់គុកផងដាក់ផឹកស៊ីសម្រាប់គេឯងដឹងអីអូដាដើរចង់និយាយថាដើរផឹកស៊ីបាទមើលមុខក្មេងតូចដល់ទៀតចុំមុខដូចតួជប៉ុនបងទីហ៊ានថ្ងៃមុនខ្ញុំអត់ឃើញដំណាក់កាលនីតិវិធីអីផងឃើញតែវាយខ្នោះយកហ្មងនឹងបាទសំដែងសំផាត់មុខស្អាតបន្តសំដែងទៅអ្នកស្លាប់បិទភ្នែកអត់ចិត្តទេប្រពន្ធគាត់និយាយមានតែកម្លាំងកម្មទេជាអ្នកចាត់ចែងត្រឹមត្រូវធ្វើឲ្យតែល្អមើលទេបងប្អូន AI មែនភ្លេចវាទៅវាភ្លេចវាទៅវាទៅទៀតបងប្អូនរកបាទប្រជាពលរដ្ឋមិនប្រតិកម្មមិនធ្វើទេជឿហើយបាទចាំអ៊ុតនីតិវិធីមកទទួលទោសផាត់មុខស្អាតទៀតបាទស្រួលមិនស្រួលនឹងបន្តតាមដានណាខ្នោះហើយជាប់គុកមែនអត់តើតែគេថាបានធ្វើបាទ justice please jail បាទចង់និយាយថាដាក់ឲ្យយុត្តិធម៌ហើយដាក់គុកទៅបាទអ្នកក្រវិញហើបមុខបាត់ហើយមើលទៅឲ្យពាក់ឯកសណ្ឋានផងអេយ៉ូមួយមួយបាទមាន comment សើចចឹងទៅ1.70 ម៉ែត្រច្រើនមកស្ទើរតែឃើញកោះសន្តិភាពចេញផ្សាយ22នាទីតែអ្នកចូលមើលច្រើនទស្សនាឡើង700ជាងហើយ850ជាងអ្នក comment នៅបន្តបន្តបាទអញ្ចឹងអាចចូលទៅមើលជាក់ស្ដែងបងប្អូននេះនេះក៏ផ្ដិតមេដៃអញ្ចឹងមកហើយអឺបាទនេះគឺផ្ដិតមេដៃចុះមកនេះគាត់ជាជនរងគ្រោះជនបង្កទៅលើជនរងគ្រោះមានតែពីអាណិតដល់ជនរងគ្រោះមែនតែនតែម្ដងអាណិតត្រង់កូនចាំកូននៅតូចឡើយនេះមានច្បាប់សំណងអីនៅខាងនេះចេញមកនេះចំពោះសំណងរដ្ឋប្រវេណីគួរសងឲ្យបានសមរម្យដូចខាងក្រោមយកប្រាក់ខែជនរងគ្រោះគុណ12ខែស្មើ1ឆ្នាំយកប្រាក់ខែ1ឆ្នាំគុណ50ឆ្នាំសងប្រាក់សងប្រាក់ខែ50ឆ្នាំគុណលើជំងឺចិត្តគ្រួសារបានបាត់បង់សមាជិកដ៏សំខាន់ម្នាក់ដែលជាពុកផងស្វាមីផងនេះសំណងរដ្ឋប្រវេណីគួរស្រាវជ្រាវថែមទៀតកន្លែងមានការបញ្ចេញមេឃភ្លៀងមានពិតគ្រាន់តែអនុវត្តច្បាប់ក៏រ៉ែតាមខ្យល់រេតាមខ្យល់បាទចង់និយាយថារេតាមខ្យល់ចឹងបងប្អូនអាចចូលទៅមើលអានថែមទៀតបងប្អូននៅកោះសន្តិភាពហើយមានច្រើនទៀតឃើញប៉ុស្តិ៍ចុះច្រើនលើកឡើងខ្លីៗអរគុណច្រើនកុំភ្លេចចូលទៅមើលទាំងអស់គ្នា។